មិនអាចទៅរួចទេនៅពេលដែលយើងត្រូវការក្តីស្រឡាញ់ឬភាពស្មោះត្រង់ពីមនុស្សដែលគ្មានសេះសល់អ្វីបន្តិចផងសម្រាប់យើងតែករណីនេះអាចទៅរួចដោយរបៀបណាឧទាហរណ៍ថាយើងត្រូវការភាពផ្អែមពីការអំពៅដែលត្រូវបានគេគៀបយកភាពផ្អែមអស់ទៅហើយទោះយើងប្រឹងប្រែងខ្លាំងប៉ុណ្ណាចំណាយពេលយូរប៉ុណ្ណាក៏យើងមិនអាចទទួលបានទឹកអំពៅដ៏ផ្អែមពីការអំពៅនោះបានដែរត្រូវការភាពស្មោះត្រង់ពីគេត្រូវស្មោះត្រង់ចំពោះខ្លួនឯងថាគេលែងមានភាពស្មោះត្រង់នោះឲ្យយើងទៀតហើយត្រូវការក្តីស្រឡាញ់ពីគេត្រូវស្រឡាញ់ខ្លួនឯងបើស្រឡាញ់ខ្លួនមិនគួរក៏បីធ្វើទោសមកលើខ្លួនឡើយបញ្ហាផ្លូវចិត្តគឺជាបញ្ហាដែលកំពុងពេញនិយមនៅក្នុងសង្គមនាសម័យកាលបច្ចុប្បន្នតែតាមប្រពន្ធទៅបញ្ហាទាំងនេះគឺមានគ្រប់សម័យកាលទាំងអស់ឲ្យតែចិត្តមិនទទួលបានការអប់រំដោយល្អចិត្តពិតជាត្រូវបានដឹកនាំដោយកិលេសដូចនេះហើយបើសិនជាបងប្អូនចង់បាននៅចម្រោកឬអាហារល្អសម្រាប់ចិត្តជារឿយៗសូមបងប្អូនចូលទៅសិក្សានៅបរមត្ថធម៌ទាំង4មានចិត្តចិត្តសឹករូបនិងនិព្វានការសិក្សានេះគឺជាការសិក្សាអំពីហេតុនិងផលសិក្សាអំពីធម្មជាតិគ្រប់យ៉ាងនៅក្នុងជីវិតជាការសិក្សាមួយដែលធ្វើឲ្យបងប្អូនអាចរស់នៅជាមួយទុកបានដោយមិនសូវលំបាកចិត្តគឺជាធម្មជាតិម្យ៉ាងដែលពិបាកនៅក្នុងការអប់រំទូមានតែបើបងប្អូនបានចូលទៅសិក្សាហើយបានទូមានចិត្តជារឿយៗនោះបងប្អូនពិតជាទទួលបាននៅអ្វីដែលមនុស្សដទៃទទួលបានដោយកម្រសូមអរគុណសម្រាប់ការទស្សនានិងការចែករំលែកនៅវីដេអូមួយនេះសូមគោរពលាជួបគ្នានៅវីដេអូក្រោយ